សួស្តីបងនេះបងវ៉ែនតាហ្នឹងគឺសម្រាប់ការពារផ្សែងកុំឲ្យហុយចូលភ្នែកយើងហ៎បងនៅពេលដែលយើងអ៊ុតសក់ឲ្យភ្ញៀវឬក៏អ៊ុតសេរ៉ូមអីផ្សែងខ្លាំងខ្លាំងហុយហុយអីបងអាចពាក់វ៉ែនតាហ្នឹងបានណានៅពេលដែលបងពាក់វាទៅវាអត់អាចផ្សែងហុយចូលបានទេដោយសារអ្នកវាមានរបាំងការពារហ្នឹងសូម្បីតែខ្យល់ក៏មិនចង់ចូលដែរវាវងមួយជុំហ្នឹងគឺការពារបិទចិត្តទាំងអស់ហ្មងការពារមួយភ្នែកយើងហ្នឹងគឺការពារបានទាំងអស់អញ្ចឹងរាល់តែបងអ៊ុតសក់គៀបសក់អីឲ្យគេហ្នឹងគឺបងមានវ៉ែនតាហ្នឹងមួយទៅយើងទប់កុំឲ្យផ្សែងហុយចូលភ្នែកកាលណាយើងអត់ការពារពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាអាចប៉ះពាល់ដល់ភ្នែកយើងដែរណាភ្ញៀវយើងដែលគាត់មកទទួលសេវាកម្មហ្នឹងក៏ដូចគ្នាដែរបើសិនជាគាត់ចាញ់ផ្សែងឬក៏គាត់កាហាយភ្នែកស្វាងភ្នែកដោយសារតែផ្សែងវាហុយចូលភ្នែកហ្នឹងយើងអាចពាក់អាវ៉ែនតាហ្នឹងឲ្យគាត់បានដូចគ្នាហើយវ៉ែនតានេះមិនសំដៅទៅលើតែបងបងជាងសាឡនជាងសក់ប្រើបានទេបងដែលគាត់ជិះម៉ូតូពេលយប់ខ្លាចសត្វហើរចូលភ្នែកអីបងបានពាក់បានដូចគ្នាដោយសារវាកញ្ចក់វាថ្លាអញ្ចឹងបងបងមើលឃើញច្បាស់នេះឃើញអត់កញ្ចក់វាថ្លាយើងមើលឃើញច្បាស់ហ្មងពាក់ព័ន្ធជាមួយដែលបងបងគាត់យកទៅប្រើប្រាស់ដូចជាបាញ់ថ្នាំស្រូវបាញ់ថ្នាំដំណាំស្វាយអីផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងផ្សែងហុយខ្លាំងខ្លាំងគឺបងយកវ៉ែនតាហ្នឹងទៅការពារបានទប់ស្កាត់កុំឲ្យផ្សែងវាហុយចូលភ្នែកហ៎បង។